Xin mời chơi ông cô cho. Ông nhung nhung đây, sẽ là tập bộ bậc ca, bản to, cách chăm la ca, đi tệ vị thị sạm la ca, đánh đầu, to được tiết. Chỉ đâm bộ này, cả làm chi là người ca, ông bị sát thần phép vật đầm miên, phía kỳ đề trời anh chơi anh chơi rùm, đâm la ca, sạm la ca, đánh đầu, nơi khai này. សូមគោរពលោកប្រធានភិក្ខុដែលបានចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសកម្មភាពក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនមុននឹងចាប់ផ្ដើមដំណើរការពិភាក្សាបញ្ដោលអង្គជំរះសូមជម្រាបជូនដំណឹង នៅព័ត៌មានមួយចំនួនតកតងទៅនឹងការកំណត់កម្មវិធីសកម្មភាពអង្គជំរះសូមជម្រាបដល់ភិក្ខុនៅព័ត៌មានមួយចំនួនតកតងទៅនឹងកម្មវិធីសកម្មភាពអង្គជំរះសូមជម្រាបថាអង្គជំរះនឹងរៀបចំនៅកិច្ចប្រជុំរៀបចំសកម្មភាពដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី 25ខែមិថុនាឆ្នាំ2009នៅវេលារសៀលចាប់ពីម៉ោង1កន្លះកម្មវិធីជំនុំជម្រះសម្រាប់រយៈពេល3សប្តាហ៍ខាងមុខនេះអង្គជំរះបានរៀបចំដូចខាងក្រោមនេះថ្ងៃច័ន្ទទី22ខែមិថុនាដល់ព្រឹកថ្ងៃពុធទី24ខែមិថុនាការវិភាគ ភិក្ខុសួរសំណួរដល់ជនចាប់ចោតតកតងទៅនឹងប្រតិបត្តិការស-21នឹងជើងឯកនៅរសៀលថ្ងៃពុធទី21ខែមិថុនាដល់ថ្ងៃច័ន្ទទី25ខែមិថុនាអង្គជំរះនិងភិក្ខុពិភាក្សាដេញដោលដល់ជនចាប់ចោតលើអង្គហេតុការបង្កើតប្រតិបត្តិការនៃមន្ទីរសន្តិសុខព្រៃសរ ឬហៅថាស-29ថ្ងៃទីអង្គារទី30ខែមិថុនាដល់ថ្ងៃអង្គារទី14ខែកក្កដាឆ្នាំ2009ស្ដាប់ចម្លើយអ្នករស់រៀនមានជីវិតទីមន្ទីរសន្តិសុខស-21មជ្ឈមណ្ឌលភ្នំពេញដោយកំណត់រយៈពេល1ថ្ងៃសម្រាប់ ស្ដាប់ចម្លើយម្នាក់នៅក្នុងនោះរួមមានការ W01D25/3D25/1 CP1/6 EP/61 EP/61 EP/82/32អង្គជំរះសូមឆ្លៀតយកឱកាសនេះដើម្បីទាញនៅចំណាប់អារម្មណ៍ដល់ភាគីថាអង្គជំរះនឹងប្រើនៅរហស្សនាមសម្រាប់សក្តិសិទ្ធិដែលមិនទាន់បានផ្ដល់សក្តិកម្មហើយនឹងប្រើរហស្សនាមសម្រាប់ដើមម្ដងរដ្ឋនីតិដែលត្រូវស្ដាប់ចម្លើយក្នុងដំណាក់កាលនោះ អង្គជំរះសូមជំរុញដល់ភិក្ខុឲ្យបន្តធ្វើដូច្នេះទៀតនៅពេលដែលភិក្ខុយោងទៅលើបុគ្គលណាមួយក្នុងតុលាការនេះក្នុងគោលបំណងដើម្បីធានាថាសកម្មភាពប្រព្រឹត្តទៅបានឆាប់រហ័សអង្គជំរះបានធ្វើការពិនិត្យឡើងវិញនៅបញ្ជីឈ្មោះសាក់សីហើយសូមស្នើកាត់បន្ថយនៅបញ្ជីឈ្មោះសាក់សីនោះ ភិក្ខុនឹងទទួលបានឯកសារបញ្ជីឈ្មោះសាក់សីភ្ជាប់មកជាមួយនឹងកំណត់សម្គាល់ដែលនឹងត្រូវធ្វើការពិភាក្សាអង្គជំរះបានធ្វើការគណនាពេលវេលាថាប្រសិនបើមានការព្រមព្រៀងឬអង្គលើបញ្ហាដែលបានលើកឡើងខាងលើនេះនៅពេលបញ្ចប់កិច្ចប្រជុំរៀបចំសកម្មភាព
Young and I from nine people here hold out some tonight, night, night, to some naka. Nichi, a portamin, minka, prep rule, le carpet, nonka, to some naka, the crown long pill by Sabada, the Kangmukni. Hi Nung Minka Pichana, le Ropitisa, nonka, chapter ten a car, Namaka, some naka, or ban chapter ha. ហើយព័ត៌មានគឺអង្គជំនាញបានជម្រាបទៅជូនដល់ភាគីអំបញ្ញមិញនេះរួចហើយអនុរិយមន្ត្រីឃុំឃាំងនាំជូនទៅចោតមកកាន់ឈើរៀងវងកញ្ចក់សេះនៅទីនេះ Good morning, Mr. President, Your Honours. If I can just raise a brief technical matter in relation to the questioning of the accused this morning. As we indicated on Friday, the prosecution would be putting a few documents to the accused for his comment this morning. And we would ask if it was possible that the AV switch to the prosecution desk and the cameras stay or the computer be connected throughout that hour and a half to save that time of asking to take the document off and put it back on. And then we would indicate to the AV booth once the document has been looked at by the accused to switch back to the cameras. So that we can get through the proceedings a little more efficiently, if possible. Merci, Monsieur le Président. Juste une observation. Des journalistes ont noté que lorsque on diffuse des documents sur les écrans, on perd la mémoire de l'audience dans les archives. J'attire donc respectueusement l'attention de la Chambre sur cette question. Et je pense que quand on met un document à l'écran, il ne faut pas le laisser trop longtemps. Sinon, c'est la mémoire du procès qui disparaît. យើងមិនគួរបងឈួងហើយនៅក្នុងអេក្រង់នោះរយៈពេលវែងនោះទេដោយសារតែវាមានការបាត់បង់ទៅនឹងការថតយកទៅលើដំណើរការនៅក្នុងបណ្ណាសាររបស់យើង អង្គជំរំព្រះយល់ព្រមតាមសំណើរបស់តំណាងសាប្រាជ្ញាដែលបានលើកឡើងនេះប៉ុន្តែអង្គជំរំព្រះសូមរំលឹកថាទី1អង្គជំរំព្រះដល់អំឡុងពេលក្នុងការធ្វើការដេញដោលដល់តំណាងសាប្រាជ្ញានៅក្នុងអង្គហេតុដែលបានកំណត់គឺប្រតិបត្តិការ នៅមន្ទីរសន្តិសុខសពភី1ព្រមទាំងជើងឯកនេះតែ3ម៉ោងប៉ុណ្ណោះហើយក្នុងអំឡុងពេល3ម៉ោងនេះគឺយើងគិតនៅក្នុងអំឡុងពេលនៃការដេញដោលសុបសាទដូច្នេះសូមលោកតំណាងថាប្រាជ្ញាជ្រាបពីបញ្ហានេះហើយទី2ក្នុងករណីដែលមានការបញ្ចាំងនៅឯកសារឬក៏រូបភាពផ្សេងៗនោះគឺ មានការរៀបចំដោយលឿននៅពេលដែលចប់ព្រមគឺមានការត្រូវការបដូរប្រព័ន្ធនៃរូបភាពដើម្បីឲ្យបានលឿនតាមតែអាចធ្វើទៅបានតរនេះសូមអង្គជំរះសូមបង្គុលវេទិកានេះជូនទៅ
ដំណាងថាបញ្ញាដើម្បីដំណើរការនៅកិច្ចពិភាក្សានេះដល់របស់ខ្លួនសូមអញ្ជើញ សូមអរគុណលោកប្រធាន អ្វីដែលដំណាងអាយកាចង់ធ្វើការនៅពេលនេះ គឺបង្ហាញជនជាប់ចោត នៅឯកសារមួយចំនួន ដែលមានការជឿជាក់យ៉ាងច្បាស់ ថា ត្រូវបានសរសេរឡើងដោយជនជាប់ចោត ដើម្បីឲ្យជនជាប់ចោតបញ្ជាក់អះអាងនិងឆ្លើយទៅលើអ្វីដែលគាត់បានធ្វើកន្លងមក តាមរយៈឯកសារទាំងនេះ យើងសង្ឃឹមថា តាមរយៈដំណើរការនេះ យើងនឹងអាចទទួលបានបន្ថែមទៀត លើដំណើរការអំពីតួនាទីពិតប្រាកដរបស់ជនជាប់ចោតក្នុងការចាប់ខ្លួន ការសួរចម្លើយ ការធ្វើទារុណកម្មនិងការសម្លាប់នៅស-21 យើងចង់សួរបន្ថែមទៀតទៅលើជនជាប់ចោតផងដែរថា តាក់ទងនឹងការពាក់ព័ន្ធរបស់គាត់ជាមួយនឹងការសួរចម្លើយការធ្វើទារុណកម្មការសម្លាប់ម៉ែនសានហៅយ៉ាយើងជឿជាក់ថាធ្វើដូច្នេះនឹងបង្ហាញឲ្យឃើញអំពីកម្រិតនៃការចូលរួមរបស់ជនជាប់ចោតក្នុងការធ្វើទារុណកម្មនិងការសម្លាប់នៅស-21 ឥឡូវនេះខ្ញុំសូមចាប់ផ្ដើមជាមួយនឹងប្រធានបទគឺការចាប់ខ្លួនលោកប្រធានឥឡូវសូមឲ្យជួនជាប់ចោតពិនិត្យមើលឯកសារលេខ E5/2.10 EON ជាភាសាខ្មែរគឺលេខ 00272230 ភាសាអង់គ្លេសគឺ 00272224 និងភាសាបារាំងគឺ 00294492 ឯកសារនេះមានចំណាររបស់ជនជាប់ចោតទៅលើចម្លើយសារភាពរបស់ភូមិព្រំខឿនចុះថ្ងៃទី 28 ខែ 10 ឆ្នាំ 1975 សូមឲ្យខាងសោទស្សន៍បន្តមកកុំព្យូទ័ររបស់សហប្រញ្ញាណៃខាងសោទស្សន៍ភ្ជាប់ប្រព័ន្ធរូបភាពទៅកុំព្យូទ័ររបស់តំណាងសហប្រញ្ញា បានឃើញឯកសារចំពោះមុខហើយសូមលោកចាំឆ្លើយនឹងសំណួរដូចតទៅតើលោកបញ្ជាក់បានទេថាលោកអ្នកសរសេរចំណាននេះដែលមានគូសពណ៌ក្រហមជារង្វង់មូលជុំវិញលោកឆ្លើយថាមែនឬមិនមែន ជំរាបប្រសាសន៍លោកប្រធានអសរនេះជាអសរខ្ញុំសំណួរបន្តជាមួយចំណាននេះលោកបានសំណុំពរឲ្យចាប់ខ្លួនព្រំដួងនិងអាងលីនៅលើចម្លើយសារភាពចុះថ្ងៃទី 28 ខែតុលាឆ្នាំ 1975 ខណៈដែលលោកធ្វើជាអនុប្រធានស-21តើវាជារឿងធម្មតាសម្រាប់លោកដែលលោកស្នើឲ្យចាប់ខ្លួនបុគ្គលណាម្នាក់ក្នុងនាមលោកជាអនុប្រធានសូមលោកបញ្ជាក់ លោកប្រធានជាទីគោរពដំបូងខ្ញុំសូមជម្រាបអង្គសវណ្ណាការទាំងមូលអំពីពាក្យថាម-21នេះជាលេខាធិការដ្ឋានរបស់នាយកប្រធានស-21ម-21នេះស្ថិតនៅក្រោមអំណាចរបស់គាត់ទាំងស្រុង មិនមែនស្ថិតនៅក្រោមអំណាចរបស់អនុប្រធានឬគណៈកម្មាធិការនេះទេឯកសារមានខ្ញុំអាចបញ្ជាក់ជូនបានឯចំណាយចម្លើយដែលមានចំណងជើងថាព្រំខឿននេះ
បើតាមខ្ញុំវិភាកតាមដានមើលចម្លើយពីមុនមកគឺជាសេចក្តីសរុបរបស់ខ្ញុំទៅលើចម្លើយឈ្មោះឡុងសេងទៅវិញទេប៉ុន្តែរឿងនេះយើងកុំនិយាយខ្ញុំសូមបញ្ជាក់ជូនអង្គសវនាការទាំងមូលតាមរយៈលោកប្រធានថាណានៅពេលដែលគាត់ធ្វើជាប្រធានគាត់ប្រើពាក្យម៉ូ 21ដែលមិនឆ្លងតាមអង្ការមានសមត្ថកិច្ចគឺមានន័យថាមិនឆ្លងតាមមេគឺសេនាធិការទេឯកសារមានដូច្នេះខ្ញុំត្រូវគេបញ្ជាឲ្យសរសេរសង្ខេបហើយចុងបញ្ចប់មានសំណុំពរបែបនេះឯកសារនៅសល់ច្រើននេះវាច្បាស់លាស់គឺមានអក្សរធម៌ 21 នឹងនេះសូមបញ្ជាក់ជូនប៉ុណ្ណេះសំណួរ តាមខ្ញុំចាំអង្គលីចូលមកដល់មន្ទីរស21ប៉ុន្តែប្រំដួងខ្ញុំមិនចាំទេអរគុណឥឡូវនេះសូមមើលឯកសារដែលមាននៅក្នុងឯកសារសន្តាន98ជាភាសាអង់គ្លេសលេខ00018397ឯកសារនេះគឺជាកំណត់ហេតុស21ធ្វើនៅថ្ងៃទី5ខែសីហាឆ្នាំ1977 លោកបានពិនិត្យលើឯកសារនេះហើយឬនៅជំរាបប្រសាសន៍លោកព្រះអញ្ញាជាទីគោរពឯកសារនេះខ្ញុំឃើញតាំងពីសម័យស៊ើបអង្កេតម្ល៉េះគឺជាចំណាររបស់ខ្ញុំក្រោយអំពីបានទទួលលិខិតមួយដែលមេខ្ញុំបកលមកឲ្យគឺលិខិតរបស់បងជេងអនខាងឧស្សាហកម្ម នៅពេលដែលខ្ញុំទៅធ្វើការនឹងគាត់ដល់ខ្ញុំចេញត្រឡប់មកផ្ទះវិញខ្ញុំចានេះដើម្បីបញ្ជាឲ្យគេសួរចម្លើយរឿងដែលខ្ញុំសុំលោកព្រះអញ្ញាមេត្តាអនុគ្រោះនៅពេលនេះសូមឲ្យទាំងអស់គ្នាពិនិត្យមើលចំណារបស់ខ្ញុំទៅនឹងខ្លឹមសារបកប្រែខ្លឹមសារបកប្រែនេះអត់ត្រូវទេទៅនឹងចំណារបស់ខ្ញុំយើងទាំងអស់គ្នាពិនិត្យបញ្ហានេះចំពោះមុខច្បាប់ នៅក្នុងសំណួរនៅក្នុងសំណើទី 3 របស់លោកទៅលើកំណត់ហេតុនេះលោកសរសេរថាតាមរកខ្សែវាដែលនៅសល់ឲ្យអស់ហើយចាប់ដាច់ខាតកំណត់ហេតុនេះហាក់បីដូចជាការបញ្ជាជាជាងសំណើតើលោកឯកភាពដូចនេះទេជំរាបប្រសាសន៍លោកព្រះអញ្ញាជាទីគោរព ខ្ញុំសូមអានខ្លួនឯងឡើងវិញនៅចម្លើយអឺនៅសំណុំពរទី3របស់ខ្ញុំដែលបញ្ជាទៅឲ្យបងមកណៃទី3តាមរកខ្សែវាដែលនៅសល់ឲ្យអស់ហើយឲ្យចំឲ្យចំគឺឲ្យចំមានឲ្យចាប់ទេដូច្នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះដូច្នេះសូមមើលខ្លឹមសារដែលខ្ញុំទៅសេទៅនឹងខ្លឹមសារបកប្រែយើងទាំងអស់គ្នាពិនិត្យបញ្ហានេះ ទី 2 កញ្ចុងតើលោកចង់ចាប់សំណួរតើលោកចង់ចាប់ខ្លួនមនុស្សបើបដិសេធ
Anh chơi hình lục Vì tử bí Merci, monsieur. Merci, monsieur le président. Pardon, monsieur le procureur. Mais s'il y a un problème de traduction, il faut d'abord régler ce problème de traduction. Et une fois encore, je voudrais savoir qui a traduit ce document. Il est évident que dire il faut identifier, ça n'est pas la même chose que dire il faut arrêter. Alors avant de poursuivre vos questions, je souhaiterais qu'on sache qui a fait cette traduction. Une fois encore. Thank you, Your Honor. In terms of the translation, as you know, because of the translation workload of the ECCC, on occasion, the Co-Prosecutor's Office have to undertake some of those translations. However, the translation shown on the screen is a guide, and the official translation, which is 401897, is in fact on the case file. I think for the hearing this morning, if there is an issue with translation, and as Your Honour is aware, it is very, very difficult to translate from Khmer into English into French. And one of the reasons for that is that there are some words that just do not exist in Khmer that exist in English. Now, if there is a translation issue, if it's minor or major, it will be raised by the defence and quite rightly. And as Your Honours are aware, we provided the documents to the accused last Friday. The documents had been on the case file for some months. And we just ask that the translation on the screen be used as a guide. If there's a problem, it will be raised by the accused, but obviously the official Khmer must be the guide, or must be the decider as to what the accused in fact wrote. ปัญหาอัมบัญมัญนี้หรือปราปิสมัยตะปิขมายนั่นเองการสอเซนั่นเองก็เวียจีการลำบากในขนมสำเนยดำได้จอหนึ่งโมนั่งอ่านถ่าจอมได้ในขนมอักราบิรุษหรือว่าขมายนั่งมันเมียนดีคือจะเซจอตระอมดีให้จังเวียไอจะล้อมเปี้ยตั้งไปดำที่ภาษาขมายนั่งท่าจอมหรือก็จับนั่นเองเวียไอเมียนจะล้อมตั้งไปดำในภาษาเอกสารนั่งเวียนเมียนกายูเหยเวียนอ้อมไอเมียนเพียบมันจะบ้าล้อ Nhi hỏi đây chỉ mua là hết, có ai nó mà ở cả bộ phái nâng là chỉ lòng đè. Nhưng ca chỉ lòng là biếp ní, vì mình mên miên nây tha ông dùm rè. Chỉ nạ dù tôi bình túc, nông ca bị phía, nông ca bị chà nà thân lăng thầy. Lứ ca xua đánh đau ní, cứ ai dùl bàn, nơi ở vấy đây chỉ ca lực lăng ní. Bị phía tha ta chỉ phó tàng đạo bình túc, rứ kia phó tàng đạo bình túc. Rứ có giang giả thà nập hiệp giang mách, cứ ai dùl bàn bà nhà nâng hời. Hay... จนจับจอดก็ครูนัยก็บานกัดสมกอลมันได้ทาโลกบานมือหลังปีไอกระทานี่ให้มันกัดสมกอลเฉะแหละในขนมเรื่องนี้เฮ้ยคือทาพิบมันบัตรล้อในขนมกาแตงปากกาบ่อปลายแตงกาอ่านในกาปีในกาปลาปีนั่นคือเมียนกาเข้าหลอดกัดอ่านครูนัยไปเฉะครูนัยคือเมียนพิบฉะบัตรล้อให้ยืมเตียงต่อได้คือฉะบัตรล้อได้ใช่ไหมยังคือยังกระทามันเมียนปัญหาไอทมดมตีสมเชิง ดำเนินสถาปัญญาบรรทออติดให้ช่วยทมเธอการบัญชีโดยอย่างบัญชีนี้ได้ขนมการในดาได้เป็นเมียนการมันจะบาลล้อออกกฎลูกประเทศสำนัวมวยเตี้ยนตาลูกจังจับครูนเหมือนนุ่งจีจานนั่งเหมือนจูนมอซอมมาเผยมวยหรือตาลูกไอ้กับเพียบจำได้ไหมเต้ โลกปริอัญญาจิตติกรุปมุนนังเข้มโจลตัวดอลการเชลยในสมนุรบอลโลกเข้มสมอันในงานบัญเจจุนโลกทากาบอกปลายอัตบัตมันนี่สมบัยเด็บคอตีปีก็คอกได้นี่
ខ្ញុំអត់មានចេតនាចង់ចាប់មនុស្សចូលមកបន្ទីស28នេះសូមបញ្ជាក់ជូនដោយខ្លីប៉ុណ្ណេះជាចុងក្រោយលើអង្គហេតុនៃការចាប់ខ្លួនសូមមើលឯកសារដែលតែមាននៅក្នុងនៃការសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរគឺឧបសម្ព័ន្ធកលេខ EON ជាភាសាខ្មែរគឺ003 003 003 003មកភៃបួនចិត្តប្រាំមួយនិងភាសាអង់គ្លេស003 003 ជំនួយតើលោកអាចបញ្ជាក់បានទេថាលោកជាអ្នកសរសេរចំណានេះជំរាបប្រសាសន៍លោកបរិអញ្ញាចំណាននេះជាចំណានរបស់ខ្ញុំសំណួរបន្តនៅក្នុងចំណាននេះលោកសរសេរថាដកវាជាបន្ទាន់ចាប់ហើយវាយសួរចម្លើយទៅ ចុះថ្ងៃទី26ខែមិថុនាឆ្នាំ1977លោកធ្លាប់បាននិយាយថានៅក្នុងឆ្នាំ1977គឺវាជាឆ្នាំមមាញឹកមួយរបស់លោកតើយើងអាចឯកភាពគ្នាថានេះគឺជាបញ្ជាឲ្យចាប់ខ្លួនឬទេជំរាបប្រសាសន៍លោកបរិអញ្ញាជា ខ្ញុំសូមឆ្លើយនឹងសំណួរនេះវិញបន្តិចប៉ុនឲ្យច្បាស់ឯកសារដើមមិនមែនជាចម្លើយរបស់មិត្តមិត្តហេងទេបើតាមឃើញប៉ុណ្ណឹងគឺជាប្រវត្តិរូបរបស់មិត្តហេងដែលនៅក្នុងកណ្ដាប់ដៃមិត្តហោគេកាន់កាប់ដល់មិត្តហេងនេះមានបាតុភិបមិត្តហោគេរាយការណ៍នឹងបាតុភិប រឿងទាំងប្រវត្តិរូបនេះមកឲ្យខ្ញុំឲ្យខ្ញុំទៅស្នើយោបល់ខាងលើដល់ខ្ញុំបានយោបល់សម្រាប់ពីខាងលើហើយខ្ញុំចានៅលើប្រវត្តិរូបដែលក្នុងដៃខ្ញុំស្រាប់ឲ្យទៅមិត្តហោគេដឹកគេចាត់ចែងសួរចម្លើយនេះជារឿងដែលខ្ញុំគិតថារឿងកន្លងមកហើយវាអញ្ចឹងនេះខ្ញុំសូមបញ្ជាក់ជូនលោកអញ្ញាប៉ុណ្ណេះសូមចប់អរគុណសំណួរបន្ត តាមឧទ្ធិហរណ៍នេះលោកមានការទទួលខុសត្រូវដោយផ្ទាល់សម្រាប់មនុស្សណាដែលត្រូវបានចាប់ខ្លួនឬមនុស្សណាមិនត្រូវបានចាប់ខ្លួនតើលោកឯកភាពទេបញ្ហានេះជំរាបប្រសាសន៍លោកព្រះអញ្ញាជាទីគោរពបុគ្គលិកនៅមន្ទីរស-21យើងខ្ញុំ បានរាយការណ៍បាតុភិបជូនទៅខាងលើហើយខាងលើអនុម័តសម្រេចបានយើងខ្ញុំចាប់ចំនួនមនុស្សប្រហែលជា100ផ្លាយទៅ200នាក់នេះតាមទួលលេខដែលខាងសហប្រតិអញ្ញាលោកបានមានប្រសាសន៍ប្រមាណថ្ងៃមុននេះដូច្នេះនៅស-21ដំណើរការចាប់មនុស្សគឺអញ្ចឹងខាងក្រោមជាអ្នកស្នើអចិន្ត្រៃយ៍ជាអ្នកសម្រេចខ្ញុំជាអ្នកស្នើ តាមការឯកភាពគ្នាក្នុងគណៈហើយអាចិន្ត្រៃយ៍ឬពូនួនឬបង្ខៀវឈ្មោះដើមសំសេនជាអ្នកសម្រេចសរុបមកជាង100នាក់ជិតទៅ200នាក់នេះសូមជម្រាបសូមជម្រាបលោកបរិបេអញ្ញាប៉ុណ្ណឹងអរគុណសំណួរដែលមិនពាក់ព័ន្ធនឹងឯកសារសំណួរតាមការអះអាងរបស់លោកចំពោះមុខសម្ណាការនេះ កុមារដែលមកជាមួយឪពុកម្ដាយត្រូវបំបែកចេញពីឪពុកម្ដាយដោយយកឪពុកម្ដាយទៅឃុំ
ai cũng mà tiếng đi vô tư xâm lập cô mà khá vô tư xâm lập liêm cô mà khá mình trời xâm lập liêm tí cô mà đã mình xâm lập liêm ta vô tư khung nơi gần lại ná chúng mình phải sáng lộ bởi ảnh nha cả đi khi mình đọc đo được chân mình chạy sát đầy còn là khi anh cả sáng nơi xóa kì bà môl bì sài máu mà rồi hậu xâm nhạc như tôi xâm lạp được chân này khi nhóm khơi nhạy cả sáng đấy xông xong này than chún ông xạ văn à ca tên mũ trà mà rẻ lục bà rẻ nhá thá cô mà tặng ớt bằng bài chân bìa bụng mặt đáy mùi phía thông dọc tới sài bì xò tái có phai chạy miệng miệng ai khắc bằng bài chân bìa bụng mặt đáy hơi tôi cầm tích các bài mạch hiệp mặt đồ phân hồn bình các bài bạc viên vật xa lại bình dạng đi xông chụp chụp lục bà rẻ nhá bằng này เป็นรงจำการสำหรับเราจะเป็นนุ่งตาเมียนเอามาหอบหาแต่เลือกมาโนตีจนได้ประสานโลกบริเอญยักษ์เข้มในยินนี่ตามสันนิษฐานที่พวกเข้มบานอัตเตมือจับหนึ่งพันในให้กับบานนายนมอีกจับหมดเลยมาหอบหาเมียนกับปนตายขนมเละขนาดอัตขันโดยขณีหนึ่งจนรงกรนในไอ้คางปริศนกได้มันบ่อเรียบโบเดอคุณสมดูมวยตีนเนี่ยตู้ได้คุมอยู่ยังเกมีระยะเปลี่ยนประมาณคายจะมาเรียบสารลูกบริเวณนี้คือมันจำดีตาลูกน้อยจำชั่วโมงเนี่ยตู้นู้ตีจำเรียบประสานลูกเรียกอันยาขยมอัดบานบุกสลบตีกับปัญญาเบิดสัญญาเอาคำชลายตามบิเพียหนึ่งสันนิทานประหารเจียเมียนมันเนี้ยได้อยู่จังเกย์คือลูกศาสตราจักรลูกศาสตราจักรพิงต้นตุ๊บเนาะเชียงรับแค่บาคุมอยู่โดยลูกอ่างนี่บันดาลอยสอกบาลเนี่ยตู้ได้คุมครวนนู่เวงตาเมียนเชียงกัดสะอ้อยปุกกอดตีคือไม่ได้ภาษาลูกไปเรียนยังคือมันดัดดอกดอกปัญหาหนิตีเนี่ยตู้เมียนจราอันเติร์ปราปรักขนอใดขนอจึงจราอันตาขนอใดขนอจึงแตงนู่เนี่ยน่าจีเนี่ยพอดอลอ้อยหนึ่งเนี่ยนะหนึ่งฟื้นดาวเนี่ยนะจะมีภาษาลูกเรียกเนี่ยขนมได้ขนมเชิงขนมได้ผมโอลปีปริสุงกุมจ่าขนมได้อุตุมติกให้ก็โดยอาลิปมบัยได้ไอ้อย่างไรขนมเชิงก็ไอ้ผมโอลจังปีกบทมกบปริซอจะได้ก็เป็นไอ้เงินเธอแทนนี่ขนมเชิงวิจิรน้องให้หนึ่งกองดูฉันให้มันไปบ่ายเธอตีขอบคุณเนี่ยตู้ตังอ้อแต่คุ้มขนมมันตุบตังยุบตังไงมาโฮปะฮามันกรุบกรอนตามดังเปลยุบเมียนบาดเคลื่องตามมันตุบคุ้มคลุ้นในมวยหนุ่มวยเปลนุเมียนสัตว์อัดมาเลงเพลิงหายสัตว์นุทะเลมากร่อมเนี่ยตู้ในตีนุตายแต่จับสัตว์อัดอย่างนุ๊กซีบำบัดกาสไรคลีนตาลูกดังเตี้ยปัญหานี่ลูกบริเวณยาจิตกรุบขมันดังเตี้ยแต่ปัดแต่เพียบนี่ขมจื้อลูกจื้อทำเมียนไงบ้านขมจื้อขมจื้อขมจื้อโดยสมองลูกทาริยะพฤกษาคุมครูเนี่ยตู้ในซอมเพยมุ้ยมุนนึงโยตะกำติกคืออาศัยแต่ละกาสู้จำลายจอบหรือมันตอนจอบจอบจำในกาคุมครูเลยลูกครูพิงตันเมียนระยะพฤจิตแบบเพยขายนังไก่กำฮวนเมียนระยะพฤจิตดอกบัวขายได้เตยจีครูระบาดลูกคือปุกวัดตรบานคงคลวนยู่จิงเกย
បាទព្រៀបធៀបជាមួយអ្នកទោសសំខាន់សំខាន់ផ្សេងទៀតសំណួរសួរថាហេតុអ្វីបានជារយៈពេលនៃការឃុំខ្លួនរបស់ពួកគាត់មានរយៈពេលយូរយ៉ាងនេះសូមលោកបញ្ជាក់មើល Excuse me, Mr. President. I want to clarify, there was maybe a translation problem. ជំរាបប្រសាទលោកព្រះអញ្ញាលោកគ្រូកែកម្ពុជខ្ញុំដឹងគាត់ធ្លាក់ខ្លួនទៅដល់សំភីមួយខ្ញុំដឹងដឹងច្បាស់ដែលទុកយូរជាងគេពីព្រោះខាងលើត្រូវការសេចក្តីសារភាពញ៉ាយបានតម្រូវឲ្យខ្ញុំបដូអ្នកសួរពីចោះឡើងរហូតដល់មន្ត្រីហើយចំណែកលោកសាស្ត្រាចារ្យភីងតំខ្ញុំអត់ដឹងទេដូចខ្ញុំជំរាបដែរក៏ដែរខ្ញុំអត់ដឹងទេអត់ដឹងគាត់ធ្លាក់ខ្លួនទៅដល់នោះទេ នេះសូមបញ្ជាក់ជូនប៉ុណ្ណេះខ្ញុំជឿថាដោយមិនដឹងយ៉ាងហើយឃើញឯកសារថាគាត់ឈឺខ្លាំងពេលក្រោយមកអានខ្ញុំជឿថាប្រហែលជាគាត់ស្លាប់ដោយជំងឺឬក៏ដោយសារអត់បាយរួមសំគ្នានេះខ្ញុំជឿអញ្ចឹងនេះតាមការវិភាគរបស់ខ្ញុំដែលខ្ញុំទៅសេទៅជូនដេ25 ឆ្នាំនេះខ្ញុំវិភាគអញ្ចឹងនេះខ្ញុំសូមជូនបញ្ជាក់ជូនប៉ុណ្ណឹង អរគុណ ឥឡូវនេះខ្ញុំសូមចូលទៅកាន់ប្រធានបទទី2គឺការសួរចម្លើយលោកប្រធានសូមឲ្យខាងសោតទួតតភ្ជាប់មកកុំព្យូទ័ររបស់សហប្រញ្ញាដែលខាងសោតទួតអនុវត្តតាមសំណើរបស់តំណាងសហប្រញ្ញា លោកប្រធានខ្ញុំសូមឲ្យជូនជាប់ចោតពិនិត្យមើលឯកសារសំណុំរឿងលេខ D582 ឧបសម្ព័ន្ធលេខ 13 EON ជាភាសាខ្មែរគឺ 00172738 ជាភាសាអង់គ្លេសគឺ 00223140 និងជាភាសាបារាំងគឺ 00296036 ឯកសារនេះមានចំណាដែលគេជឿជាក់ថាត្រូវធ្វើឡើងដោយជន់ជាប់ចោតនៅលើចម្លើយសារភាព ស 21 របស់លីផែចុះថ្ងៃទី 17 ខែកញ្ញាឆ្នាំ 1976 លោក ជន់ចាប់ចោតមិនបាច់ឆ្លើយទេព្រោះសំណួរនេះមានការជំរំដែលហើយថាយើងធ្វើច្រើនលើកច្រើនថាហើយសូមលោកដំណើរសាប្រញ្ញាបន្តនៅសំណួរផ្សេងទៀតសាប្រញ្ញាគ្រាន់តែចង់ឲ្យឆ្លើយបញ្ជាក់ថាមែនឬមិនមែនតែប៉ុណ្ណោះយើងនៅចាំថាអង្គជំរះបានដេញដោលច្រើនជាអតិបរមា អរគុណលោកប្រធានឥឡូវនេះសូមលោកមើលឯកសារបន្តទៀតដែលមានលេខ D58/1 ឧបសម្ព័ន្ធ 13 EON ជាភាសាខ្មែរ 00172716 និងភាសាបារាំង 00296036 ជាភាសាអង់គ្លេសមិនមានទេឯកសារនេះជាចម្លើយសារភាព របស់ ស 21 លើលីផែដដែល
ើលោកប្រធានអនុញ្ញាតឲ្យជន់ជាប់ចោតឆ្លើយបានទេលោកបរិយអញ្ញាជាទីគោរពខ្មែរសខ្មែរនឹងអត់ដាច់ទេសូមឲ្យគេពឹងរិះឲ្យធំតិចមកបើមានលទ្ធភាពធ្វើទៅបានលោកមើលច្បាស់ហើយនៅបាទមើលច្បាស់ហើយអរគុណតើលោកអាចបញ្ជាក់បានទេថាលោកជាអ្នកសរសេរកំណត់ហេតុនេះជំរាបប្រសាសន៍លោកចៅលោកព្រះអញ្ញាអសមត្ថពន្ធរាជការមកខ្ញុំអសមត្ថពន្ធរាជការហើយខ្ញុំសង្ស័យថាចំណាននេះនៅលើសំណួររបស់ណែប្រុសភូនទៅវិញឥឡូវសូមលោកមេតាបញ្ជាក់មើលជាសំណួររបស់ប្រុសភូនឬក៏លីផែនប៉ុន្តែអសនេះជាពិតជារបស់មត្ថពន្ធណែដែលរាជការមកឲ្យខ្ញុំគឺលើគឺលើអដែងកំណត់ហេតុរបស់លីផែជាចុងក្រោយលើប្រធានបទសួរចម្លើយឥឡូវនេះសូមមើលឯកសារសំណុំរឿងលេខ E5/2.24EON ជាភាសាខ្មែរគឺលេខ00228010ជាភាសាអង់គ្លេសគឺលេខ00284048និងជាភាសាបារាំងលេខ00294514ដល់00284516ឯកសារនេះគឺមានចំណាររបស់ជនជាប់ចោតទៅនឹងចម្លើយសារភាពស21របស់សួនសនចុះថ្ងៃទី27ខែតុលាឆ្នាំ1977លោកបានឃើញនៅក្នុងជាថ្មីម្ដងទៀតតើលោកអាចបញ្ជាក់អះអាងបានថាចំណារទាំងនេះជាចំណាររបស់លោកឬជំរាបប្រសាសន៍លោកព្រះអញ្ញាពិតជាចំណាររបស់ខ្ញុំនៅក្នុងចំណារទាំងអស់នេះលោកហាក់ដូចជាមានការខ្វល់ខ្វាយយ៉ាងខ្លាំងអំពីអ្នកសួរចម្លើយរបស់លោកមិនបានបំពេញភារកិច្ចរបស់ពួកគេឲ្យបានត្រឹមត្រូវតើនេះត្រឹមត្រូវឬទេជំរាបប្រសាសន៍លោកព្រះអញ្ញាការមិនបំពេញភារកិច្ចឲ្យបានត្រឹមត្រូវវាជាបញ្ហាមួយដែលខ្ញុំយកចិត្តទុកដាក់ហើយជាពិសេសបើតាមក្រុមសារក្នុងនេះគឺចម្លើយនេះមិត្តឈុនធំនឹងអាចធ្វើឲ្យរៀលដាលផងជាពិសេសរៀលដាលដល់បងសាមកម្មាភិបាលជើងចាស់ម្នាក់នៅឃុំ8មុំស្រុកថ្ពងខេត្តកំពង់ស្ពឺដែលជាមូលដ្ឋានជើងចាស់ដែលជាមូលដ្ឋានបដិវត្តចាស់បង្អែកបដិវត្តនេះសូមបញ្ជាក់ជូនលោកព្រះអញ្ញាប៉ុណ្ណេះនៅក្នុងចំណារដដែលនេះបានបង្ហាញឲ្យឃើញត្រង់ IV លោកនិយាយថាលោកបានបញ្ជូនអ្នកសួរចម្លើយឈ្មោះឈុនឲ្យទៅស្រែយូរបន្តិចដែរហើយតើលោកបញ្ជូនឈ្មោះឈុនទៅស្រែមែនឬទេជំរាបប្រសាសន៍លោកព្រះអញ្ញាខ្ញុំបានបញ្ជូនមិត្តឈុនឲ្យទៅស្រែមែនសូមបញ្ជាក់ថាបញ្ជូនឲ្យទៅស្រែនេះគឺស្ថិតនៅក្នុងអង្គភាព
ស់ស21ដដែលមិនមែនទៅជាអ្នកទោះទេដូច្នេះដកចេញសិទ្ធចេញពីអ្នកសួរទៅជាអ្នកដឹកនាំគេបង្កបង្កើនផលនៅស21មជ្ឈមណ្ឌលព្រីសទៅវិញនេះសូមបញ្ជាក់ជូនលោកព្រះអញ្ញាប៉ុណ្ណេះសូមអរដោយមានការអនុញ្ញាតពីអង្គជំនុំជម្រះឥឡូវនេះខ្ញុំសូមចាប់ផ្ដើមសួរសំណួរទាំងឡាយតាក់ទងទៅប្រធានបទទី3របស់យើងគឺការធ្វើទរណកម្មលោកប្រធានឥឡូវនេះសូមឲ្យជួនជាប់ចោតមើលឯកសារលេខ D58/11 ឧបសម្ព័ន្ធទី24 ERN ជាភាសាខ្មែរលេខ00172792ជាភាសាអង់គ្លេសលេខ00223142និងជាភាសាបារាំងលេខ00296037ឯកសារនេះមានចំណាមួយរបស់ជនជាប់ចោតទៅលើចម្លើយសារភាពរបស់ឈ្មោះអ៊ុំសឿនដែលស្រង់ដោយមន្ទីរស21ចុះថ្ងៃទី28ខែសីហាឆ្នាំ1975សំណួរជនជាប់ចោតអាចបញ្ជាក់បានទេថាតើលោកឬជាអ្នកដែលបានសរសេរចំណាពណ៌ក្រហមនៅលើចម្លើយសារភាពនេះជំរាបប្រសាសន៍លោកព្រះអញ្ញាចំណាខ្ញុំបញ្ជាតើឲ្យគេធ្វើទរណកម្មតើការវាយតម្លៃលើចម្លើយសារភាពទាំងឡាយគឺស្ថិតនៅក្នុងដំណើរការជាធម្មតារបស់លោកនៅស21ឬជំរាបប្រសាសន៍លោកព្រះអញ្ញាបញ្ហានេះមាន2ទី1អ្នកទោសសាមញ្ញដូចអ៊ុំសឿននេះវាស្ថិតនៅក្របខ័ណ្ឌសម្រេចរបស់ខ្ញុំដោយផ្ទាល់ចំណែកមនុស្សសំខាន់ទៀមទាសេចក្តីសម្រេចពីខាងលើនេះសូមបញ្ជាក់ជូនប៉ុណ្ណេះអរគុណឥឡូវនេះសូមអញ្ជើញមើលឯកសារសំណុំរឿងលេខ D58/11 ឧបសម្ព័ន្ធទី2 ERN ជាភាសាខ្មែរលេខ00172772ភាសាអង់គ្លេសលេខ00225275នឹងភាសាបារាំងលេខ00250642ឯកសារនេះមានចំណាមួយរបស់ជនចាប់ចោតទៅលើចម្លើយសារភាពរបស់ឈ្មោះបាញ់ស៊ីយ៉ានដែលដកស្រង់ដោយមន្ទីរស21ចុះថ្ងៃទី8ខែមករាឆ្នាំ1976សំណួរជនចាប់ចោតអាចបញ្ជាក់បានថាអសរពណ៌ក្រហមនេះជារបស់លោកឬជំរាបប្រសាសន៍លោកព្រះអញ្ញាអសរក្រហមនេះពិតជារបស់ខ្ញុំតើធ្វើដូចម្ដេចទើបលោកដឹងថាអ្នកស្រីដាញ់ស៊ីយ៉ានមិនបាននិយាយការពិតអំពីបទពិសោធន៍នៅប្រទេសវៀតណាមរបស់គាត់ទេនោះខ្ញុំសូមអានជាភាសាខ្មែរចំណាខ្ញុំចំណាយបកខ្ញុំជាភាសាខ្មែរគឺសួរឲ្យច្បាស់បោកទិរណកម្មឲ្យធ្ងន់មកឈុំទិសដៅនៃការសួរចម្លើយដែលខ្ញុំផ្ដល់ដល់អ្នកសួររបស់ខ្ញុំគឺទិសដៅរកខ្សែសង្វាក់ក៏ប៉ុន្តែជាយុទ្ធវិធីគឺខ្ញុំបញ្ជាគេឲ្យឈប់ឲ្យវាយ
ตลอดแต่เนียงดังสียานชบในยีธาตุสกยุนตุเวียดนามดำไปเอาจิตจิตาเชียบบาลมริงให้หนึ่งคลุนก๊อตแต่เชียบบาลจงงือรังไงไข่นี่คำสาได้คำจาโดยฉะนั้นขนมไอกระสาได้คำมือสลบเมาคำเคยถะเนียงดังสียานอัดตนชลายไอจะบักหลอกตีหายแบบเมาอยู่ทั้งไงได้หายนี่คำสำหรับจังไหนน้อมตึกกลงใจสมจึงได้ประสานโลกเรียนยาปั่นไหมประเทศนวัตเตตันนึงทุกการทวิตรนกรรมสมโลกประเทศในเรื่องนี้สมอจุนจวบเจ้ามือไอกระซาเลยดีหาสปมไว้สลายดับมุ้ยอุปสมปวนตีมาภัยบุญอีออันเพียซาขมายเลยโซนโซนดับผมเปิลมาภัยผมเปิลกลายปีเพียซาอังเลเลโซนโซนอภัยปีสามมวยสายปีหนึ่งเพียซาบารังเลโซนโซนอภัยผมบุญกายผมมวยกายผมมวยโซนสามผมเปิลไอกระซานี่มีนจำนามมวยระบบจุนจอบเจ้าเนื้อเลือดจำลายสารพิษระบบชมูอมซื่นได้ดอกสร้างโดยมันตีโซมาภัยมุ้ยจอดไงตีมาภัยผมไว้คายใจฮะชนะมาปอนผมบูรร้อยเจ็ดสปรัมสมนุจุนจอบจอดไอเป็นเจ้าบานตีถาตาโลกรื้อจีเนี่ยได้บานสะเซจำนาปอกระห้องตะลือจำลายซาดเพียบนี่สมโตลุกเทียนขยมอ่านจะล้อมประเทศบอลจำสมมือลายกษาได้เมียนขนมอุปสมปอนได้สามสปรัมสามจดสามสปรัมได้การบรรจุนมเรื่องไอซูบซูอีออันจิพิษาขมายเลยโซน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 ดับบุญโซนกายมวยจิพิษาอังเลเลยโซนโซนมาภัยบุญมาภัยปีจัดสับผมใบหนึ่งจิพิษาบารังเลยโซนโซนมาภัยปีหกปีมาภัยผมมวยไอกระซานนี่มีนจำนามวยระบบจุนจอบเจ้าเตลือจำลายสารพิบระบบชิมกายกมหุนได้ดอกสร้างลอยมันตีซอมาภัยมุ้ยได้กวาดเชียตะไตตะศาสตราจาระบอบโลกจอดไงตีมาภัยปีใครกะกระดาชนำมาปอนบุญร้อยกายมาปอนบุญร้อยจัดสับผมเปิลสมนัวตาโลกเชียนเนี่ยได้สะเซจำนาได้เมียนกู้ครุงวงปอกหอมนี่หรือจิมเรียประสาโลกจากกรมก็โลกบริไอญาโรงวังปัวปัวกระห้องนี่เมียนปีโรงวังปัวกระห้องในคางสะดำเลยกรังจะใช้ทำมาพีปีจอยปมเปิลจอยจับปมเปิลปัวสู้ปะทองนี่ปัจจีอาซอระบักยมจำนาบักยมสนุติปีตาลูกมีนบานพดลการนายนอมปีไซนามุยสำหรับการสู้จำลายระบอกกอดได้หรือตี
tam khom cham nơ pel đael kot teup nung mok dol khom nai nom te nyak su ampi smaradai de khnyom kurup kru khnyom pel de chanh pi pet khnyom lak yo lan khnyom teu tutul kot oy chanh pi pet hai khnyom kria kot pi mandi pet te dak tu ni khnyom oy អ្នកសួររបស់ខ្ញុំនិយាយយ៉ាងបញ្ហានេះដើម្បីឲ្យឃើញថាខ្ញុំគោរពគាត់ប៉ុន្តែឥឡូវគាត់មកធ្លាក់នឹងអញ្ចឹងខ្ញុំសូមអង្វរឲ្យគាត់ឆ្លើយខ្ញុំអត់បានទៅជួបគាត់ទេនេះជាការណែនាំក៏ប៉ុន្តែដឹងនៅក្រាញយូរពេកយូរណាស់ដូច្នេះការវិវត្តនៃបញ្ហាទេរនកម្មវាចេះតែទៅហើយខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះអរគុណសំណួរបន្តតើការបង្ខំឲ្យស៊ីអាចគឺជាវិធីសាស្ត្ររួមជាទូទៅในการធ្វើទរណកម្មនៅស21ឬទេជំរាបប្រសាទលោកព្រះឯងានេះសុទ្ធតែជាបတ်ល្មើសជាបတ်ល្មើសក្នុងបញ្ហាធ្វើទរណកម្មសំណួរបន្តតើហេតុអ្វីបានជាកែកំហួនត្រូវគេបង្ខំឲ្យស៊ីអាចដោយត្រង់ដូចនេះគំនិតប្រសាទលោកព្រះអញ្ញារឿងនេះវាជារឿងដែលក្មេងខាងក្រោមមានលួចធ្វើខ្ញុំអត់ដឹងអរគុណសំណួរបន្តប្រសិនបើការឲ្យជន់ជាប់ចោតបរិភោគអាចមិនត្រូវបានអនុញ្ញាតឲ្យធ្វើនៅស21ទេនោះតើលោកមានបានធ្វើការដាក់ទណ្ឌកម្មឬស្ដីបន្ទោសចំពោះអ្នកសួរចម្លើយដែលបានប្រើប្រាស់វិធីសាស្ត្រសួរចម្លើយដែលមិនគេអនុញ្ញាតឲ្យធ្វើនោះដែរឬទេបញ្ហានេះខ្ញុំបានជម្រាបលោកចៅក្រមស៊ើបអង្កេតគ្រប់ទិដ្ឋភាពដែរកំណើរសារបញ្ហានោះតដែលអត់មានអីថែមទេក៏ប៉ុន្តែពេលនេះខ្ញុំគ្រាន់តែសូមបញ្ជាក់ថាខ្ញុំអត់បានដាក់ទោសទេអរគុណឥឡូវនេះសូមអញ្ជើញមើលឯកសារដែលមានលេខ E5/2.1 EON ជាភាសាខ្មែរលេខ00227634ជាភាសាអង់គ្លេសលេខ00242277និងភាសាបារាំងលេខ00226226ឯកសារនេះមានចំណាមួយរបស់ជនជាប់ចោតទៅលើចម្លើយសារភាពរបស់សផូនដែលដកស្រង់ដោយមន្ទីរស21សូមលោកប្រធានអនុញ្ញាតឲ្យខាងសោទស្សន៍តមកកុំព្យូទ័រសហប្រញ្ញាខាងសោទស្សន៍ភ្ជាប់រូបភាពទៅខាងសហប្រញ្ញាហើយជំរាបចេះថាខាងសោទស្សន៍កាលបើមានសំណពោជាបន្ទាប់តបរបស់តំណាងសហប្រញ្ញាសូមបង្ហាញនៅឯកសារនៅក្នុងអេក្រង់នោះគឺលោកធ្វើតែម្ដងមិនចាំបាច់ទទួលបង្គាប់បញ្ជាពីខ្ញុំទៀតទេនៅក្នុងអំឡុងពេលនៃដេញដោលនេះពេលនេះសំណួរជនជាប់ចោតអាចបញ្ជាក់បានទេថានេះជាចំណាររបស់លោកមែនទេជំរាបប្រសាទលោកព្រះអញ្ញានេះជាចំណាររបស់ខ្ញុំអរគុណនៅក្នុងចំណារនេះលោកសរសេរថាស្នើបងម្ចាស់ការសង្កត់ឲ្យជាប់ទិរណកម្មជាមូលដ្ឋានតើឃ្លានេះមានន័យថាលោកមានសិទ្ធិបញ្ជាទៅលើអ្នកសួរចម្លើយឲ្យធ្វើទិរណកម្មមែនទេអ
ខ្ញុំរៀបប្រសាលោកព្រះអញ្ញាខ្ញុំពិតជាមានសិទ្ធបញ្ជាទៅអ្នកសួរឲ្យធ្វើទិរណកម្មដោយបានខ្ញុំបញ្ជាក់ជូនលោកព្រះអញ្ញាមិនអំបញ្ញមិនអញ្ចឹងចំពោះមនុស្សទូធម្មតាលើកលែងតែអ្នកទូសំខាន់ អរគុណតាមចំណាររបស់លោកបង្ហាញថាមានណែនាំដល់អ្នកសួរចម្លើយឲ្យសួរចម្លើយសួរនៅចំណុចសំខាន់ៗជាច្រើនតើជាធម្មតាលោកណែនាំដល់អ្នកសួរចម្លើយឲ្យសួរត្រង់អ្វីដែលលោកចង់បានឬទេ ជំនឿប្រសាទលោកព្រះអញ្ញានេះពិតព្រោះចំណងជើងនេះបញ្ជាចំណងជើងនេះបញ្ជានេះគឺវត្ថុបំណងដែលយើងចង់បានខ្ញុំបញ្ជាក់ធំអរគុណសូមលោកប្រធានអនុញ្ញាតឲ្យផ្នែកសោទស្សន៍ត្រឡប់ទៅរូបភាពដើមវិញ សំណួរចម្លើយរបស់លោកកាលពីសប្តាហ៍មុនលោកថាអ្នកសួរចម្លើយអាចសួរអ្នកទោសរហូតដល់ទៅ3នាក់ឆ្លាស់គ្នាក្នុងពេលតែមួយហើយថាគាត់សួរចម្លើយតែម្នាក់ឯងទេដូច្នេះអ្នកសួរចម្លើយនោះសួរផងធ្វើទិរណកម្មផងឬមែនទេ ជំរាបប្រសាទលោកព្រះអញ្ញាអ្នកសួរចម្លើយម្នាក់អាចសួរចម្លើយមនុស្សម្នាក់យ៉ាងហើយធ្វើទរណកម្មដល់ធ្វើទរណកម្មហើយគេយកទៅទុកកន្លែងវិញគេទៅយកមួយមកទៀតរបៀបនឹងសូមជំរាបលោកព្រះអញ្ញាប៉ុណ្ណេះសំណួរបន្តហើយបើសិនជាអ្នកទោះទាំងនោះមិនព្រមសរសេរចម្លើយសារភាពដោយខ្លួនឯង គឺអ្នកទោះអ្នកសួរចម្លើយនោះសួរផងធ្វើទិរណកម្មផងនឹងកត់ត្រាចម្លើយផងមែនទេនេះវាចូលទៅក្នុងកិច្ចដំណើរការជាក់ស្ដែងដូច្នេះខ្ញុំសូមជូនជាសេចក្តីសន្និដ្ឋានបើអ្នកទោះមិនចេះទៅសរសេរអក្សរទេផ្លូវមានតែមួយទេគឺយកមញ្ញេមកថត សំឡេងអ្នកទោសឲ្យនិយាយហើយឲ្យខាងនេះគេដកស្រង់ខាងអង់គ្លីសលេខគេដកស្រង់នេះខ្ញុំសូមជូនជាសេចក្តីសន្និដ្ឋានដែលអាចពិតប៉ុណ្ណេះសូមអរគុណអរគុណសំណួរបន្តលោកថាលោកធ្លាប់សួរចម្លើយឈ្មោះឈិតអ៊ីវកាលដែលលោកនៅជាអនុប្រធានហើយក្រោយពីឈិតអ៊ីវសារភាពលោកបានតែកំភ្លៀងគាត់ ជាទូទៅការធ្វើទរណកម្មគឺដើម្បីយកចម្លើយប៉ុន្តែមូលហេតុអ្វីបានជាលោកផ្ទាល់ចូលចិត្តធ្វើទរណកម្មក្រោយពីអ្នកទោសបានឆ្លើយសារភាពយ៉ាងនេះសូមលោកបញ្ជាក់មើលអរគុណលោកព្រះអញ្ញាខ្ញុំនិយាយអំពីក្រមដែលខ្ញុំសួរ មុននឹងធ្វើទិរណកម្មខ្ញុំមិនធ្វើទិរណកម្មនៅពេលដែលគេកំពុងខឹងតលតែសោះកាលណាខ្ញុំនិយាយឲ្យគេបាក់ឲ្យគេសុកចិត្តចុះចាញ់មកខ្ញុំខាងផ្លូវចិត្តឬខាងផ្លូវផ្ោះតាងហើយបើមិនខ្ញុំធ្វើទិរណកម្មបន្តិចបន្តួចដើម្បីពង្រាបគេថាថ្ងៃក្រោយកំពោអានឹងប៉ុណ្ណឹងរបៀបនឹងដែលឡែកករណីឈិតអ៊ីវ ថ្ងៃនោះគាត់ចឡោតតតទងដាក់ម៉ាមិញខៀងខ្ញុំនឹងណាត់ដើរទៅជាមួយគ្នាណាត់កេះខ្ញុំឲ្យទៅសួរព្រោះម៉ាមិញខៀងចាញ់ហើយ
khang phơi xong đấy mà mình khiến canh chết yêu đôi khi này khi không có chỗ tự xua như vậy cho như vậy láng tôi là chết yếu sốc kết cho canh khi nhung bán khi không tiếc gặp liền đây không tự tiếc nít đam bay cũng ở nạn cả tuổi pro mình chẳng ở cốt đây miền thanh thông nâng tận chỗ lọ đáy tiếc gặp liền nhận tốt đời tốt ai thì mới chết cốt cả trong tiếc pro chết yếu đi vì đã mất chiếc áp thì cả nó có bài chết xua chậm lại không ai có hôm thôi bắp không ai có hôm chả na na cất mình cầm nôm cất trong tàu bay thì ấy không được bay chậm luôn được cho nên riêng mình chỉ được đợi lại ngồi nơi dây bay mình tách tay xôm lục bị anh nhà thì sai học quân tam ca an rồi bỏ lục mình chạy tha còi mốc miền bằng ca cầm xua chậm lại nơi ri nơi lơ nẹt tu sai sai ta cầm nô miền phơi từ rôn là cam từ lơ nẹt tu sai sai rứt tế bảo miền ta phơi đôi mà đại đại là chấm điệp bá sang lộ bờ địa nhá rừng cầm áp ban nơi đi từ xu chấm lại nơi đi chấp bắp mình như chấp bắp đi cô cả anh nhát ai thui chết tiền nó cắm ắt đỏ thì nơi tự sao tận đài gặp bận đăng trên nát na cái thui gặp bận na sẽ gặp bận na trong cả mọt bàn thì ắt cả mọt bàn sao cứ bộ con đại tự lỡ bộ con mình hố chung mà mọt chỉ bật thêm cọc nâng hay mình hố chui mờ thèm từ tiền đi không xong bật chạy chung bận này ta chưa chạy tham miên thui tiền nó cắm mày thế ai đại ai ở chỗ ấy các mình ao xây xây thứ các ai rồi bộc quân nó tự ao mình được thuê từ rừng cắm gặt sân ở thả bàn bạn ai các thứ đại đại rồi nãy gặt thả bàn để xây xây rồi bị đâm nơi tuột bộ quân mình hô bị đại sinh tội nơi tuột quân ai lấy nick nhóm sông chập đam sầm nua nia nia rồi bò dương tạ tình nâng ประเทศบอตที่บุญอัมพีกาประหาชีวิตสมออยคังสาตัวจับรูปเพียบบนตอมอกในคอมพิวเตอร์สาปริญญาเยื่องสนาอัยจุนจับจาวปีนัดมืลในการสันทานมันจูนเรื่องอ่อยซื้อซัวตรังอุปสมปอนโกเลยดับผมไว้จอยไปสมุยเลยอีออันชีพีสากไม้โซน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 ดับผมไว้กายมุยหนึ่งพีสาอังเลคือโซนโซนโซนปีดับไว้โซนบุญมันมีนบ่อปลายชีพีสาบารังตีไอ้กระสานนี่คือชี้มันชี้ชั่วโมงเนี่ยตู้ซ้อมมาภายมวยมวยได้มังการล้างการปิดไงที่สามซับใครอุสเพียชนำมาป้อนผมบุญรอยจัดสุขผมไว้ได้ในขนมนู่มีนเรียชั่วโมงเนี่ยตู้ซ้อมมาภายมวยสมโนดูกางไอ้เยื่อโลกอาจมันเชี่ยบานเตถาแต่โลกรู้จีเนี่ยได้บานสะเซจำนานนี่ไอ้กรองช่อมอ่อนเมียนนี่พองในเลยไอ้กรองช่อมอ่อนเมียนไอ้กระสานังปังหานพองอ่อนเมียนรูปไอ้กระสานังตีไอ้กรองช่อมสงัดสมโนโลกังไอเยี่ยว
Look, I've been chat man tita, tie, look, root in it, die bands of sage and nanny. Give me a percent look, pray, and ya, dear sorrow, walk him. Some noman tall. Knong jam nan, a lure, when cheese moo, net too, die mean reach moo, go march and noon, drop and pull netney, tie, look, bands of sage, jam nan. Vì cháu lời mắt từ ở con cháu cầu mừng cóp rồi bỏ lúc mình nẹ chú mô bình đại rửa tì Mình đã bắt sáng lúc bởi nhá chia chùm ná rồi bắt nhóm bình chia ta ở bình vài mẹ Ta ca trút bình nất lừa mình chia chú mô nẹ tù ni môi ni mùi đàm bay rốc ở khơi đám bay rộng mưa lời khơi thả nẹ tô na mà nẹ trời ca ca xua chậm lại mình thèm tiết rư co môi trời triêm đám bay pro hà chỉ vật nu cứ chia phe được cách là pro prut tới chia thò mà đà bỏ lục rư chia thò mà đà Càng nghĩa ổn đi, việc thật nó không còn đập đấy, mất hồ thì ai trong này càng nghĩa là bậc nhóm thông mặt đá nơi lừa rừng xu trong đời này, mà chúng nguồn nào tới, chia sống khăn cứ sẽ đây sẽ rê cá, sẽ đây xa đập hiếp, tới lừa. Ní xung bình dạy chung bằng này. Xung nô bằng to. Bạn tốt bị lúc bạn mình chia đi tới bệnh rồi hai nốt ta chỉ thỏa mặt đá nơi khăn ông đầm nà ca ca nghe cứ bạn này thả bệnh rư có chôn nạp xây tiết bạn tự tố ca nà nhát tiếng sông đầm bay chát ca cầm tích nè tốt tiếng đi chào hai rư nữ hai rư Tìm rập ra lúc bị anh nha Khi bạn bình chạy, chỉ hồ hai rụi mà hơi thả. Một nốt để kì chập bình chun một xo mà phê muối. Tiếng bọn màn, tốt khám mênh cả đôi, chắc cả đôi, bọc cả đôi, xảy cả đôi. Sốt tay kì xâm rách, áo xo mà phê muối. Đặng, cúc, thuê từ lần cầm xu chậm lái, trong bình chấp tới cầm tích ở kì, ní. Dương khi nhóm trang tiết với đội khan bằng bàn Khăn ông cách ảnh nó bắt chạy sát anh bởi trăm tháng ngày Càng nghe ổn đi Khăn tục ơi khàng mất hô kì chặt chạy Đoàn mất hô mà nói ai mất bế Chặt chạy chùm nụ Đi Chia Ta Ocon Bạn Ta phụ kê trái tư bí cổ chì bò chùm môi nà nạp xe anh tiết tí Chúng mình đã bắt giá lúc Bởi vậy nhá Nơi khăn ông xo mà phê muối Khi miền sức bị cổ chung bó chung ngôi nâng nhạc ná Cảm ơn bị mê bỏ kê bắt tuol đi Bình dìa của mình đã tuol bị nâng ná Cảm ơn bị mê bỏ kê bắt tuol đi Ocon Ây lâu nít xong anh chưa anh mưu lại cái xa Đại miền khăn ông đi ca xoăn thàn Mình chung rương ngồi xuống xuống Tròn ốc bạc xâm phôn Cô đọc bỏ muối Chọc xài bỏ muối Lấy ý ở anh cứ xôn xôn đọc cho thằng ngày xôn xôn đọc học bay đọc ràm thì sao anh lấy xôn xôn đọc bằng bay hà bay học bi học bay thì sao bà răng cứ lấy xôn xôn mà phải bằng bốn học sắp đọc bằng bay ai cái sao ní cứ chia mình chi mua nè tốt so mà phải muối đài miên chùm na mua chùm nuôn rồi bỏ đôi nơi lừa nụ Xâm nô Lúc ai mình chạy bàn tế thà Tài lúc rứ Đài chế nẹ sạch xe chấm na Nơi phân nách hàng cao mà nây bình chi Nì
ជំរាបសាលោកព្រះអញ្ញាចំណានេះមានមនុស្សពីរនាក់ទេសេចំណាដែលបន្តពីដែលបន្តពីឈ្មោះជនរងគ្រោះដាក់ថាអាចដកដាក់ថាទុកដាក់ថាអាចដកហើយដាក់ថាទុកនេះជាចំណារបស់ខ្ញុំឯចំណែកចំណាសរុបនៅខាងក្រោមជាចំណារបស់បងចាន់មកដើមមុំណៃ អរគុណ សំណួរបន្ត ក្នុងចំណារនេះ សរសេរថា បាន សម្រេច ឲ្យ កំទេច 115 នាក់ ដែល ក្នុងបញ្ជីនេះ នឹង ឲ្យ ទុក 44 នាក់ ចំណារនោះ ក៏ បាន សរសេរដែរថា លោក បាន ស្នើ អំពី វិធានការនេះ ទៅ អង្គការ ថ្នាក់លើ ហើយ ហើយ អង្គការ ថ្នាក់លើ បាន យល់ ព្រម តើ លោក ជឿ ជាក់ ថា សំណុំ ពរ ឲ្យ កំទេច របស់ លោក នឹង តំណាក់ តំណង នឹង ត្រូវ បាន អនុញ្ញាត តាម ច្រើន ជាង មិន ត្រូវ បាន អនុញ្ញាត តាម ឬ ជំរាបសាសលោកព្រះអញ្ញា ធម្មតា មនុស្ស ដែល គេ ប្រកល មក ឲ្យ ស 21 ហើយ ស 21 ត្រូវ តែ កំទេច ឯកសារ នេះ វា តាក់ទង នឹង ការ កំទេច មនុស្ស មួយ ឈុត 2 ជា ដំបូង នៅ ឆ្នាំ 1977 ក្រោយ ដែល ចាប់ ពួក ឧត្តរ ចាប់ កុយ ធួន មក ដើម្បី ឲ្យ គុក វា ធូរ ទលាយ បន្តិច ចាំ ពួក ឧត្តរ បញ្ចូល ដូច្នេះហើយ ខ្ញុំ ចាំ ថា ខ្ញុំ ចាំ ច្បាស់ ថា នៅ ពេល នោះ មេ ហៅ ខ្ញុំ ទៅ ធ្វើ ការ ឲ្យ ខ្ញុំ យក បញ្ជី ទៅ ជា មួយ ទៅ ដល់ គាត់ ឌីក ទេ ឲ្យ គាត់ ហៅ ឲ្យ អត់ ខ្ញុំ សូត ឈ្មោះ មនុស្ស ទៅ ឲ្យ គាត់ ហើយ គាត់ ហៅ ឲ្យ ខ្ញុំ ចា មក មក ដល់ កន្លែង ខ្ញុំ ប្រគល អា ឯកសារ នេះ ទៅ ឲ្យ បង មុំ ណៃ ចាត់ ចែង ឲ្យ គេ អនុវត្ត តាម សេចក្តី សម្រេច សរុប មក រឿង ដក អ្នក ណា ថ្ងៃ ណា ដក អ្នក ណា ថ្ងៃ ណា យើង ខ្ញុំ ទាំង អស់ គ្នា នៅ ក្នុង ស 21 ជា ពិសេស ខ្ញុំ អត់ មាន ទៅ ឲ្យ ញ៉ៃ ញ៉ៃ ជាមួយ នឹង អង្គការ សួរ យោបល់ អី ទៀត ទេ ក្រៅ ពី មនុស្ស សំខាន់ ម្នាក់ ពីរ ចាញ់ គឺ យើង ខ្ញុំ ត្រូវ តែ ធ្វើ ឲ្យ គេ កុំ ឲ្យ ខាន ធ្វើ ម៉េច កុំ ឲ្យ តែ រត់ រួច នេះ ជា ក្រឹត ក្រំ ដែល គេ ដាក់ ឲ្យ មក កុំ ដោះ លែង របស់ គេ កុំ ឲ្យ រត់ រួច ដូច្នេះ គេ ប្រគល មក ត្រូវ តែ យក ចេញ ឲ្យ គេ ដោយ ឡែក មនុស្ស សំខាន់ មួយ ចំនួន ត្រូវ តែ ទុក ឲ្យ គេ ទល់ គេ សម្រេច គេក្រែងគេ ត្រូវ ការ សំណួរ ឲ្យ សួរ ស្អី ទៀត នេះ គឺ សូម បញ្ជាក់ ជូន ប៉ុណ្ណេះ អរគុណ សំណួរ មួយ ទៀត ក្រៅ ពី តាម រយៈ លោក តើ ធ្វើ ដោយ ម្ដេច អង្គការ ដឹង ថា អ្នក ណា ត្រូវ ត្រៀម កំទេច ឬ មិន ត្រូវ កំទេច នោះ សូម លោក អំភ្លឺ ជំរាបសាស លោក ព្រះ អញ្ញា មនុស្ស ណា ដែល គេ តាម ដាន ជាប់ លាប់ គេ សួរ ចម្លាន នេះ ចាប់ ឯ ណា អស់ ប៉ុណ្ណឹង ឯង ខ្ញុំ ថា អស់ ហើយ ដល់ ទៅ គេ បញ្ជា មក ថា អា ហ្នឹង ដក ចេញ ទៅ នេះ ជា កិច្ច ប្រតិបត្តិ ពិសេស ចំពោះ មនុស្ស ដែល គេ ចាត់ ទុក ជា សំខាន់ ជា ទូ ទៅ ឲ្យ តែ យើង ខ្ញុំ ឃើញ ថា ចម្លើយ នេះ វា អស់ ហើយ ខាង លើ គេ មិន ទាន់ សួរ បញ្ជាក់ អី ទៀត ទេ យើង ខ្ញុំ ចាត់ ចែង ឲ្យ កំទេច មនុស្ស នោះ ហើយ ព្រោះ គោល ការណ៍ របស់ គេ អញ្ចឹង បញ្ជូន មក ហើយ ត្រូវ តែ កំទេច ឲ្យ គេ អរគុណ ឥឡូវ នេះ សូម អញ្ជើញ មើល ឯកសារ លេខ D57 ឧបសម្ព័ន្ធ លេខ 00 260 296 ជា ភាសា ខ្មែរ លេខ EON 00 17 11 43 ភាសា អង់គ្លេស លេខ EON 00 18 17 89 ដល់ 90 និង ភាសា បារាំង លេខ EON 00 29 60 35 ឯកសារ នេះ គឺ ជា បញ្ជី ឈ្មោះ អ្នក ទោស ស 21 ភេទ ស្រី ដែល មាន ចំណា របស់ ដូច នៅ លើ នោះ សំណួរ
Look, I'm in Jack Ban Tita. No knong the pony. Ta look, Gucci net dials a sage of na, Tangi, Rute. Give me the sound of prayer, pray and ya, teach him nabok yum. Some no but all. Knong jam nani bans a sage ha. Come yok chain the cry. Dial me a night ha. I took no knong when tea saw my pay moy. Dumb by soldier and lime and thought it rue. Kim Mun Ang Bab no tea. Kim Grand Summon Jack, come looking the crack, come take Tuxan, Mane Tuxan. Open. Jumbo cold and lie. Thy look when bands are say. No cabine no. គឺមានន័យថាពួកគេត្រូវតែកំទេចចោលឬជំរាបប្រសាទលោកព្រះអញ្ញារឿងនេះវាចាស់យូរហើយខ្ញុំភ្លេចអស់ហើយប៉ុន្តែសូមបញ្ជាក់ជូនប៉ុណ្ណេះមនុស្សម្នាក់ស្រីម្នាក់នៅលេខ64ដើមគេបំផុតនេះជាពេទ្យថ្មីដែលយើងខ្ញុំទុកប្រើហើយពេលរត់ទៅក៏រត់ទៅជាមួយខ្ញុំដែរតែគ្នាឈឺស្លាប់តាមផ្លូវបាត់ហើយសំណួរបន្តតើលោកធ្វើដូចម្ដេចទើបលោកដឹងថាមនុស្សផ្សេងទៀតដែលលោកមិនបានជ្រើសរើសឲ្យຕົកទាំងនេះគឺត្រូវបានត្រៀមដើម្បីធ្វើការប្រហារជីវិតជំរាបប្រសាទលោកព្រះអញ្ញាក្នុងឯកសារនេះអ្នកដែលខ្ញុំមិនបានជ្រើសរើសឲ្យទុកនេះអាចគេដកចេញទាំងអស់លើកលែងតែឈ្មោះណាដែលខ្ញុំមានគូសដូចជាសុខដូចហៈផាដេតហៈផាដេតនេះក៏ជាពេទ្យម្នាក់ដែរហើយចំណែកវុនខ្ញុំមិនស្គាល់ទេឡាយតារានេះហៅថននេះក្មួយពនួនហើយរត់ទៅជាមួយខ្ញុំជាប់ជាមួយខ្ញុំខ្ញុំទុកប្រើនៅសំភី1នេះអរគុណសំណួរបន្តតើធ្វើដូចម្ដេចទៅទើបលោកដឹងថាមនុស្សផ្សេងទៀតដែលលោកមិនបានជ្រើសរើសទុកតាក់តងគឺត្រូវត្រៀមអូសំទុះសំណួរនេះសួររួចហើយឥឡូវនេះខ្ញុំសូមពិភាក្សាទៅលើប្រធានបទចុងបញ្ចប់របស់យើងស្ដីពីការសួរចម្លើយមែនសាហៅយ៉ាលោកកាំងអីយើដោយដែលបានលើកឡើងដោយសង្ខេបក្នុងសវនាការនេះគឺយ៉ាជាលេខាភូមិភាគអេសានក្នុងកំឡុងរបបកម្ពុជាប្រជាធិបតេយ្យនៅពេលដែលគាត់ត្រូវបានចាប់ខ្លួនតើរឿងនេះត្រឹមត្រូវដែរឬទេជំរាបប្រសាទលោកព្រះអញ្ញារឿងនេះត្រឹមត្រូវហើយសំណួរបន្តបន្ថែមពីលើនេះយ៉ាមិនត្រឹមតែជាមានដឹកនាំខ្មែរក្រហមប៉ុន្តែតើវាពិតទេថាយ៉ាគឺជាសមាជិកម្នាក់ក្នុងចំណោមសមាជិកមជ្ឈិមបកលើកដំបូងជំរាបប្រសាទជំរាបប្រសាទលោកព្រះអញ្ញាបងមែនសាន់ហៅយ៉ានេះគេហៅថាអាចារ្យសៀងជាសមាជិកមជ្ឈិមបកពេញសិទ្ធិជាសមាជិកមជ្ឈិមបកពេញសិទ្ធិបើនិយាយពីលំដាប់ពីប៉ុលពតចុះមកណាគាត់ជាបុគ្គលទី10ប៉ុលពតជាទី1គាត់ជាទី10អរគុណតើគាត់គឺជាបុគ្គលមានឥទ្ធិពលនៅភូមិភាគអេសាននៃប្រទេសកម្ពុជាដែរឬទេជំរាបប្រសាទលោកព្រះអញ្ញាខ្ញុំមិនដឹងជាឥទ្ធិពលគាត់យ៉ាងម៉េចទេនេះខ្ញុំសូមជំរាបប៉ុណ្ណេះក៏ប៉ុន្តែខ្ញុំសូមសង្ខេបប្រវត្តិបងយ៉ាជូនសម័យ
สังเครียมประชังรนนอลก็จะเนี่ยดังจูนสปีวดดอลกรอยดับผมเป็นเมซาบันไตก็จะอนุเลขาคณะกรรมติกาเซนาติกาโดยกรอยมอสโดยสิกได้ตรการในการเงี้ยหรืออย่างไม่มันดังดีขังเลือบจูนก็จะเอาทัวร์เลขาภูมิเพียอีสานนี่คำสมเป็นเจจูนปนไหนขอบคุณตาก็จะมนุษย์สำคัญได้ทัวร์เอ็กไมค์กับฮอมมีนปจีประยุพในภูมิไอซานได้หรือตีโดยเข้มบานจำเรียบโลกบริงานจังกัดตะกันกับกิจการในข้างไอซานฉับทีโดยเฉียมชั้นน้ำหรือมันตอมชั้นน้ำพองสมโนมันตอกร้อยปีโลกตะบานตายตังจีบเทียนซอมให้มวยเพลียมยาตรจับคลุนในพื้นที่ระบบโลกในไงที่มาเผยขายกัญญาชนามาปอนบุรอยจัดสมมวยหายยาตรบานกีปลาระบบไอหมกพื้นที่ระบบโลกดอยปลาไหลทาไอหมกปีนัดสกปรกตาเรื่องนี้คือเรื่องปิดได้หรือตีจะมีประสานโลกเปรียญาเรื่องนี้ปิดอ๋อคุณสมโนมันต่อตาทลอบตาลูกทลอบบ้านเยื่อจมูกยาดำใบจึงกอดอ้อยมกเตะลูกได้หรือตีปีดามอกชมันได้สกอลมกบังยาตีปีดามอกมันได้สกอลมกบังยาตีมาสกอลไงเด็กกัดโจลมาโดนตีซ้อมไปมวยนะอ๋อคุณสมโนมันต่อตาเนี่ยนะจีเนี่ยวิพิษาในเตวิธีขนมกาจับคลุนยามันจะมีภาษาโลกเปรียญะมันวิพิษาอีเต้คือเจียสกัดในนายน้อมบ่เมฆยมบังเขียวกลุกรุสันเซนออกุนส้มพินิจเมือไอกระซาขนมอุปสมปอนโกเล็กปรำจอดหาสับมวยในเดกาสันทานจูนเรืองอ้อยสืบสัวอีออันเชียพิซาขมายเล็กโซนโซนกายปรำจัดสับบุญมันมีนบ่อปลายพิซาตีไอกระซานี่คือเจียลิขัดซอมาไพมวยรอบบอกด้วยพญาตยาจอดไงตีมาไพบุญคายกัญญาชนามาความบุรุษจัดสมวยสมโนตาลูกอาจมีเจ้าบ้านเตทาลิขัดนี้ตะเซดอยลูกหนึ่งพญาตยาจึงมีภาษาลูกบริเอญญาขนมกิจตำนาการสู้จำลายยานนี่หยุดสัมภคุมมนุษย์บิงเนี่ยเนี่ยสู้ตอลคือมัดปนเนี่ยเมียนกับน็อตดักนมกิจการมาวัดคือขยมไอจำไหนเนี่ยตรุษปีนันไทยนังกายจำไรปัญดาปัญดาคือเมฆช่อมลูกรุสันเซนสมบัติเนี่ยจะหยุดวิธีมวยดำใบกับไฮบองยาคางพลังจันเอากระสบจัดสารเพียบสำนวนบรรทอนขนมลิขันนี่ก้าวสอสาปีตัวหนึ่งตีระบบกอดขนมปะดิวัดนึ่งอัมพีกลางเงี้ยละอ่อนอ่อมวยจำนวนเตี้ยได้บ้านเพื่อจำพวกขมายกระหอบบนใต้ลูกไอสกอตกอดพองได้ทาเอาแต่ตัวสกอลสกรรมอภิบระบบกอดจมูกเวียดนามหนึ่งปุ่บบอระเทศเซนเตียนหนึ่งกูดาวระบบกอดขนมกาบังการปะประช่างปะเดวอดคือประช่างหนึ่งปะกุมนิกัมพูชีส้มลูกอมพลือส
ខ្ញុំរៀបប្រសាសន៍លោកព្រះអញ្ញាខ្ញុំសូមសង្ខេបរឿងដើមពីររឿងទី1គឺរឿងមានចម្លើយឆ្លើយដាក់បងយ៉ាហោហែចេញពីស.21រឿងទី2គឺមានទំនាស់យ៉ាងជូចត់រវាងបងប៉ុលគឺប៉ុលពតនេះ លោកគ្រូសំសេនតតល់ជាមួយយ៉ាហើយនឹងកៃមាសនេះទំនាស់ពីរនឹងហើយដែលធ្វើឲ្យខាងលើគេសម្រេចចាប់បងយ៉ាឲ្យមកសងភីមួយដូច្នេះខ្ញុំទៅសេនេះគឺដោយឈោលើការយល់ដឹងផងហើយនឹងការណែនាំផងរួមសំគ្នាដើម្បីកំហែងបងយ៉ាឲ្យសារភាពនេះខ្ញុំសូមសង្ខេបជូនប៉ុណ្ណេះ សំណួរបន្តនៅពេលលោកសរសេរលិខិតនេះតើលោកជឿឬមិនជឿថាយ៉ាជាអ្នកក្បត់ធំជាងគេប្រឆាំងនឹងបដិវត្តន៍ខ្ញុំរៀបប្រសាសន៍លោកព្រះអញ្ញាឯកសារដែលគេឆ្លៃដាក់បងយ៉ាវាបញ្ហាមួយទេក៏ប៉ុន្តែសំខាន់ ខ្ញុំឈលលើទំនាស់រវាងបងកែមាសហើយនិងបងយ៉ាម្ខាងជាមួយនឹងបងប៉ុលហើយនិងបងខៀវម្ខាងរវាងវៀតណាមនិងមិនមែនវៀតណាមដូច្នេះគេទាស់គ្នាខ្លាំងណាស់ពីគូនឹងដូច្នេះក៏បាត់នឹងមិនក្បត់មិនដឹងទេក៏ប៉ុន្តែទាស់គ្នារវាងនិន្នាការចំពោះវៀតណាមគោលចំហចំពោះវៀតណាមនេះគឺខ្ញុំបានដឹងលឺតាមការគេអូទិសនាម ហោហែឲ្យខ្ញុំតាមរយៈទូរស័ព្ទតាមរយៈការសន្ទនាជាមួយមេនេះគឺសំជាក់បញ្ជាក់ជូនប៉ុណ្ណេះសំណួរបន្តតើលោកគិតថាមានអ្វីកើតឡើងចំពោះជនក្បត់ដូចយ៉ាជំរាបប្រសាសន៍លោកព្រះអញ្ញា សំណួររបស់លោកខ្ញុំវាទូលាយខ្ញុំមិនតឹងដឹងឆ្លើយយ៉ាងម៉េចសូមលោកមេត្តាសួរមកបែបទៀតដើម្បីខ្ញុំបានឆ្លើយទៅរួចខ្ញុំបញ្ជាក់សំណួរម្ដងទៀតតើលោកគិតថាមានអ្វីកើតឡើងចំពោះជនក្បត់ដូចយ៉ា ការមុនចាំឲ្យក្រោយចាំឬយ៉ាងម៉េចការទៅលើអ្នកណាខ្ញុំអត់យល់ចង់បញ្ជាក់ថាបើសិនគាត់ជាជនក្បត់នឹងវាមានផលវិបាកអីដល់គាត់ទៅថ្ងៃក្រោយជំរាបប្រសាសន៍លោកព្រះអញ្ញា ក្នុងបកកុម្មុយនីសកម្ពុជាអ្នកណាដែលមិនគោរពប្រជាធិបតេយ្យប្រមូលផ្ដុំគឺមិនគោរពប៉ុលពតហើយទៅគោរពតាមការណែនាំរបស់វៀតណាមគេចាត់ទុកជាជនក្បត់ហើយដូច្នេះគេចាប់នេះនិយាយពីក្នុងបកកុម្មុយនីសកម្ពុជាវិញនេះគេឃើញចឹងអំណាចប្រមូលផ្ដុំនៅលើប៉ុលពតអ្នកណាមិនគោរពប៉ុលពតទៅគោរព ជឿទុកចិត្តកម្មាភិបាលណាមួយរបស់បកវៀតណាមអ្នកឯងត្រូវគេចាត់ទុកថាក្បត់ទោះអ្នកបកវៀតណាមនឹងជាផាំហុងក៏ដោយក៏គេត្រូវចាត់ទុកថាក្បត់ដែរតែក្បត់ហើយចុងក្រោយយ៉ាងម៉េចចាប់ចាប់ចាប់ឲ្យតែមានភស្តុតាងគេចាប់ចាប់ហើយចាប់ហើយសរភីមួយសួរចម្លើយគេពកលមកឲ្យសរភីមួយសួរចម្លើយធ្វើទៅរនរកម្មវាហើយគេកំទេចអរគុណបន្ទាប់ពីបានទទួលលិខិតនេះ ยามันตัวสกอลอไว้แต่งอ้อปัดแม่นเด้จํารียบภาษาโลกปริอัญญายากันกรานอยู่ได้ตึงรอมนังละบาดมันดังเจกรอยลิขิตนี้กันนึกปฏิเสธต่อติดหรือกระชบปฏิเสธให้ខ្ញុំក្រំបានទេប៉ុន្តែកត់ក្រាញ់យូរយើងខ្ញុំទៅស៊ីសម្បត់ទៅគាត់មិនដឹងជាប្រមាណដងទេខ្ញុំបាត់ទាន់នឹងជាស៊ីសម្បត់ទៅគាត់នឹងប្រមាណដងទេសូមបញ្ជាក់ជូនប៉ុណ្ណេះ
អរគុណឥឡូវសូមមើលឯកសារនៅក្នុងឧបសម្ព័ន្ធគោនៃដីកម្មសន្តានជួនរឿងឲ្យសម្រាប់ឥឡូវនេះដល់ម៉ោង 3:00 ឈប់សម្រាកសូមអរគុណព្រះកាសសម្រាប់មកពេលនាទីរហូតដល់ម៉ោង 11:00 សូមអញ្ជើញចូលមកវិញដើម្បីបន្តដំណើរការពិភាក្សាដេញដោល